សួរបងប្អូនថ្ងៃនេះយើងនាំរងបងប្អូនទៅធ្វើដំណើរទៅខេត្តកំពង់ចាមបាទឥឡូវនេះយើងចាប់ដើមចេញទៅតែឡានអត់មកដល់ទេយើងមកដល់ទឹកដីខេត្តកំពង់ចាមហើយបាទនៅទីរួមខេត្តស្រុកគៀនស្វាយយ៉ាងបាយចាស្ដាយមើលកាមេរ៉ាខ្ញុំហ្នឹងទៅទៅដែរអូក៏ឡយឡយឡយបាទចាទិញមកហូបមកមកបើស្គាល់អានេះតោងទៅទៅគាត់ទៅយ៉ាងបាយមហូបបាយមហូបបាយមហូបនេះគាត់លក់តែត្រឹមម៉ោង10ទេបាទតែម៉ោង2 10គឺអស់ហ្មងតែថាទិញមិនទាន់គឺអស់ហើយបាទមហូបមានច្រើនមុខហើយហាងរបស់គាត់ហ្នឹងឈ្មោះអីគេលីតាលីលេនដាលក់បាយមហូបនិងសាច់ខ្លែមនេះនៅជាប់មួយកូនស្ពានចុងព្រែកហ្មងបាទនេះកូនស្ពានផ្សារចុងព្រែកបាទសង្កាត់ព្រែកឯងឥឡូវយើងចាប់ផ្ដើមធ្វើដំណើរទៅខេត្តកំពង់ចាមហើយបាទគឺបន្ទាប់ពីយើងពិសារអាហារពេលថ្ងៃហើយយើងបានឡើងឡានហើយយើងទៅខេត្តកំពង់ចាមតែម្ដងគឺនៅភ្នំប្រុសភ្នំស្រីបាទឥឡូវនេះយើងមកដល់ចំណុចនៃផ្សារព្រៃតតឹងហើយបាទយើងធ្វើដំណើរចេញពីភ្នំពេញមកដល់ព្រៃតតឹងហើយ
ហើយយើងនឹងបន្តដំណើរទៅមុខទៀតដើម្បីដល់ជិតដល់ទីរួមខេត្តកំពង់ចាមគឺយើងនឹងដល់ភ្នំប្រុសភ្នំស្រីហើយបាទស្រុកភូមិសៀមហើយបាទទីជិះតែដល់ក្រុងកំពង់ចាមហើយហ្នឹងហើយនេះយើងគឺស្ថិតនៅខាងមុខវត្តនៃភ្នំប្រុសវត្តភ្នំប្រុសតែយើងអត់ឡើងទៅខាងវត្តភ្នំប្រុសទេគឺយើងជិះកែលតាមជើងភ្នំដើម្បីយើងទៅដល់កន្លែងកម្មវិធីតែម្ដងគឺកម្មវិធីនៅខាងជើងភ្នំហើយគេឆ្លងប្រាំងនេះទៅឡើងមកនេះបាទបាច់ឡើងតែអត់ទីឡានឡើងបាននេះជាតតភាពនៅជុំវិញកន្លែងប្ររពកម្មវិធីបនឆ្លងប្រាំងបាទនេះហើយគឺតតភាពនៅជុំវិញនេះគឺមានធម្មជាតិស្រស់បំប្រងមែនតែនហើយទឹកដីនៅទីនេះគឺសម្បូរដោយថ្មគេហៅថ្មកំអែបាទថ្មនេះថ្មពពុះថ្មវ៉ាសាល់ពពុះហើយទេសភាពនៅទីនេះក៏គឺពិតជាស្អាតមែនតែនបាទគឺតែផ្លូវចូលរៀងតូចបន្តិចហើយនេះគឺជាកំពូលនៃវត្តភ្នំប្រុសនេះគឺដីនៅតំបន់នេះគឺសម្បូរបាទគឺដោយគ្រោះអាចកាយស្អាតស្អាតល្អល្អដែលយើងអាចយកមកធ្វើជាគ្រឿងដើម្បីលម្អខ្លួនយើងបានដូចជាអង្កាំឬក៏បន្តោកខ្សែកក៏បានដែរបាទគឺពណ៌វាស្អាតស្អាតមែនតែនស្រស់មែនតែនបាទហើយនៅជុំវិញនេះគឺសម្បូរដោយស្រះសម្បូរដោយល្អណាស់ក្នុងទឹករណ្ដៅដែលគេជីកយកថ្មហ្នឹងបាទហើយនេះគឺជារណ្ដៅចាស់ទេបាទគឺគេជីកយកថ្មយូរហើយហើយមានរុក្ខជាតិស្អាតស្អាតច្រើនហ្នឹងបាទនេះគឺមិនដឹងជាផ្កាអីទេតែវាស្អាតមែនតើមើលទៅគឺមានសោភ័ណភាពមែនតើហើយវីដេអូឃ្លីបទី1ដែលយើងបានថតនេះក៏សូមបញ្ចប់តែត្រឹមនេះហើយយើងនឹងបន្តទៅវីដេអូទី2ទៀតគឺវីដេអូដើរផ្សារបាទ